ម៉ាននេះមកអស់ជ័យតែបាយស្អាតហើយរៀបគេម៉ាអឺអេវរីគេងពីបានអាយម៉ាកំធ្វើស្អីណាត់លឿនៗទីចង់និយាយដល់ជិះទៅបាត់ណាស់ហ្នឹងបាត់តានេះតាកោហ្នឹងតាតោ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 ញ៉ែវាចាស់តាប្រីងហ្នឹងបងអើយជិះឲ្យស្ដាប់ស្ងាត់មាត់ទៅដែរអើទៅចិត្តប្រីងណាស់អូនចៃនេះចឹងមកទៀតតាតោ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 បាយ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 អត់មួយបាយបាយតាតោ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 ញ៉ាំបាយមួយតាតោតាតោញ៉ាំ1 2 3 ហេញ៉ាំដល់ណាទៀតកុំគេយល់លៀនទៅសម្លេងឆ្កែពេលចាក់ទៅសម្លេងជ្រូកពេលនេះលោកស្មុគគ្រូតាតោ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 តាមួយពីរបីសម្រាប់បងមួយពីរបីបាត់ភ្នែកពីរលោកបាត់ជើងអូជើងណាបាត់ជើងបាត់ហឺជើងណាជើងណាតាតោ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 
chơi. Cũng mặc nghe mọi người. Bye bye. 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 Bye bye.